ខ្មែងយើងមានសមត្ថភាពមានជំនាញផ្នែករបាំផ្នែកភ្លេងផ្នែកសម្ដែងកុនសពបែបយ៉ាងនឹងអាចធ្វើអ្វីបានដូចមនុស្សធំ ខ្ញុំ មាន បំណង ចង់ រំ ក្មេង ខ្ញុំ ទៅ រំ ថ្ងៃ ស្ដេច ដើម្បី ឲ្យ លោក ដឹង ពី សមត្ថភាព របស់ ក្មេង តែ ខ្ញុំ មិន ដឹង ថា តើ ខ្ញុំ ត្រូវ ពឹង អ្នក ណា ដើម្បី ឲ្យ ការ ងារ នេះ បាន សម្រេច Chạm vô ai ta sừng khâm rồi phía rồi đừng chết đó na từng kia từng dưới á của rung chạm tập biệt một mặt đó nghe.